សេចក្តីជូនដំណឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះច្បបសូមជម្រាបជូនសាធារណជនឲ្យបានជ្រាបថាលេខាធិការដ្ឋានរដ្ឋនីយខេត្តរៀបចំការបោះឆ្នោតលតខបត្រូវការជ្រើសរើសមន្ត្រីជាប់កិច្ចសន្យារយៈពេលខ្លីចំនួន510នាក់ឲ្យបំរើការងារនៅតាមលេខាធិការដ្ឋានរដ្ឋនីយខេត្តរៀបចំការបោះឆ្នោតសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2020ដែលមានមុខដំណែងនឹង ចំនួនដូចខាងក្រោម1ខេត្តបន្ទាយមានជ័យជំនួយការរដ្ឋបាលនិងលេខាធិការ1នាក់ជំនួយការប្រតិបត្តិការ1នាក់ជំនួយការសេវាកម្មច្បាប់និងវិវដកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន18នាក់សរុប23នាក់ 2ខេតបាត់ដំបងជំនួយការរដ្ឋបាលនឹងលេខាធិការ1នាក់ជំនួយការប្រតិបត្តិការ1នាក់ជំនួយការសេវាកម្មឆ្លបនិងវិវត្តិកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន28នាក់សរុប33នាក់ 3ខេតកំពង់ចាមជំនួយការប្រតិបត្តិការ1នាក់ជំនួយការសវាកម្មច្បាប់និងវិវិតកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន20នាក់សរុប24នាក់4ខេតកំពង់ឆ្នាំងជំនួយការគណនេយ្យ1នាក់ជំនួយការប្រតិបត្តិការ1នាក់ជំនួយការសវាកម្មច្បាប់និងវិវិតកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន16នាក់សរុប21នាក់ 5ខេតកំពង់ស្ពឺជំនួយការគណនេយ្យ1នាក់ជំនួយការប្រតិបត្តិការ1នាក់ជំនួយការសេវាកម្មច្បាប់នឹងវិវត្តកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន16នាក់សរុប21នាក់ 6ខេត្តកំពង់ធំជំនួយការរដ្ឋបាលនិងលេខាធិការ1នាក់ជំនួយការប្រតិបត្តិការ1នាក់ជំនួយការសវាកម្មច្បាប់និងវិវត្តកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន18នាក់សរុប23នាក់7ខេត្តកំពតជំនួយការរដ្ឋបាលនិងលេខាធិការ1នាក់ជំនួយការសវាកម្មច្បាប់និងវិវត្តកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន16នាក់សរុប20នាក់8ខេត្តកណ្ដាលជំនួយការរដ្ឋបាល និងលេខាធិការ1នាក់ជំនួយការសេវាកម្មច្បាប់និងវិវត្តិកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន22នាក់សរុប26នាក់ 9ខេត្តកោះកុងជំនួយការសេវាកម្មច្បាប់នឹងវិវត្តកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន14នាក់សរុប17នាក់10ខេត្តក្រចេះជំនួយការគណនេយ្យ1នាក់ជំនួយការប្រតិបត្តិការ1នាក់ជំនួយការសេវាកម្មច្បាប់នឹងវិវត្តកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន12នាក់សរុប17នាក់11ខេត្តមណ្ឌលគិរីជំនួយការសេវាកម្មច្បាប់នឹងវិវត្តកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសក ជាតមួយអ្នកគ្រូបង្រៀន10អ្នកសរុប13អ្នក12រេគនីភ្នំពេញជំនួយការរដ្ឋបាលនិងលេខាធិការ1អ្នកជំនួយការសវាកម្មច្បាប់និងវិវត្តកម្ម1អ្នកលេខាធិការ1អ្នកអ្នកបច្ចេកទេសកុំព្យូទ័រ1អ្នកគ្រូបង្រៀន28អ្នកសរុប32អ្នក13ខេត្តព្រះវិហារជំនួយការសវាកម្មច្បាប់និងវិវត្តកម្ម1អ្នកលេខាធិការ1អ្នកអ្នកបច្ចេកទេសកុំព្យូទ័រ1អ្នកគ្រូបង្រៀន16អ្នកសរុប19អ្នក14ខេត្តប្រៃវែងជំនួយការសវាកម្មច្បាប់ និងវិវិទកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន26នាក់សរុប29នាក់15ខែប៉ុសាត់ជំនួយការរដ្ឋបាលនិងលេខាធិការ1នាក់ជំនួយការប្រតិបត្តិការ1នាក់ជំនួយការសេវាកម្មច្បាប់និងវិវិទកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន14នាក់សរុប19នាក់16ខែរតនគិរីជំនួយការសេវាកម្មច្បាប់និងវិវិទកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់ ក្រុមបង្រៀន18នាក់សរុប21នាក់17ខិតសៀមរៀបជំនួយការរដ្ឋបាលនិងលេខាធិការ1នាក់ជំនួយការសវាកម្មច្បាប់និងវិវតកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់ក្រុមបង្រៀន24នាក់សរុប28នាក់18ខិតប្រសិយហនុជំនួយការប្រតិបត្តិការ1នាក់ជំនួយការសវាកម្មច្បាប់និងវិវតកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់ក្រុមបង្រៀន10នាក់សរុប14នាក់19ខិតស្ទឹងត្រែងជំនួយការរដ្ឋបាលនិង លេខាធិការ1នាក់ជំនួយការសេវាកម្មច្បាប់និងវិវត្តកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន12នាក់សរុប16នាក់20ខិតស្វ័យរៀងជំនួយការរដ្ឋបាលនិងលេខាធិការ1នាក់ជំនួយការសេវាកម្មច្បាប់និងវិវត្តកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន16នាក់សរុប20នាក់21ខិតតកៅជំនួយការរដ្ឋបាលនិងលេខាធិការ1នាក់ជំនួយការប្រតិបត្តិការ1នាក់ជំនួយការសេវាកម្មច្បាប់និងវិវត្តកម្ម 1. អ្នកលេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន20នាក់សរុប25នាក់22ខេតកែបជំនួយការក ண ន័យ1នាក់ជំនួយការសេវាកម្មច្បាប់និងវិវដកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន4នាក់សរុប8នាក់23ខេតបៃលិនជំនួយការក ண ន័យ1នាក់ជំនួយការសេវាកម្មច្បាប់និងវិវដកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន4នាក់សរុប8នាក់24ខេតរ ជំនួយការរដ្ឋបាលនឹងលេខាធិការ1នាក់ជំនួយការសេវាកម្មច្បាប់នឹងវិវតកកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន10នាក់សរុប14នាក់25ខេត្តតំបងឃុំជំនួយការគណនេយ្យ1នាក់ជំនួយការប្រតិបត្តិការ1នាក់ជំនួយការសេវាកម្មច្បាប់នឹងវិវតកកម្ម1នាក់លេខាធិការ1នាក់អ្នកបច្ចេកទេសកុំព្យូទ័រ1នាក់គ្រូបង្រៀន14នាក់សរុប19នាក់សរុបជំនួយការរដ្ឋបាលនឹងលេខាធិការ12នាក់ជំនួយការគណនេយ្យ6នាក់ជំនួយការប្រតិបត្តិការ ការ11នាក់ជំនួយការសេវាកម្មច្បាប់នៅវិវតកម្ម25នាក់លេខាធិការ25នាក់អ្នកបច្ចេកទេសកុំព្យូទ័រ25នាក់គ្រូបង្រៀន406នាក់សរុប510នាក់បច្កជនដែលៀបបំណងដាក់ពាក្យសុំប្រឡងចូលបម្រើការងារតាមមុខតំណែងខាងលើសូមអញ្ជើញទៅពិនិត្យសេចក្តីជូនដំណឹងស្ដីពីលក្ខខណ្ឌនៃការជ្រើសរើសមន្ត្រីលថខបការចែកពាក្យនិងទទួលពាក្យសុំប្រឡងចូលបម្រើការងារដែលនឹងបិទផ្សាយនៅតាមលេខាធិការដ្ឋានរាជ ខេតៀបចំការបោះឆ្នោតនិងទីកន្លែងសាធារណៈក្នុងរាជធានីខេតពាក្យសុំប្រឡងចូលបម្រើការងារនឹងជាជួលដោយឥតគិតថ្លៃនៅតាមលេខាធិការដ្ឋានរាជធានីខេតៀបចំការបោះឆ្នោត សញ្ញាបត្រឬលិខិតបញ្ជាក់ពីប័ត្រពិសោធន៍ការងារត្រូវធ្វើនីស្យានុគលកម្មឬមានការបញ្ជាក់ពីសម័យស្ថាប័នការចាប់ផ្ដើមចៃពៀកនិងទទួលពាក្យថ្ងៃទី28ខែកុម្ភៈឆ្នាំ2020វេលាម៉ោង7:00នាទីព្រឹកការឈប់ទទួលពាក្យថ្ងៃទី5ខែមិនិលឆ្នាំ2020វេលាម៉ោង17:30នាទីល្ងាច កាលប្រឆេទនឹងមណ្ឌលប្រឡងនឹងជួនតំណែងនៅពេលក្រោយថ្ងៃសុក្រ13រោចខែមីនាឆ្នាំកុលឯកសារពុទ្ធសករាជ2563រិច្តនិនីភ្នំពេញថ្ងៃទី21ខែកុម្ភៈឆ្នាំ2020ជួសគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហត្ថលេខានិងត្រាប្រធានសេចបុនហុក